បាទសួស្តីបងបងនេះជារបៀបនៃការហែកបាទហែកខ្នងបាទខ្នងវារួមចូលបាទខ្នងក៏ពិតចូលអញ្ចឹងយើងហែកចេញអញ្ចឹងជាដំបូងបាទយើងមើលនៅខាងក្រោយអង្គុំរបស់យើងមានកន្លែងហែកបាទមានកន្លែងហែកមួយគូនេះបាទហើយនិយាយទៅយើងមានដុំឈើឬក៏ដុំដែកមកកល់ខ្នងយើងអញ្ចឹងមកបាទហើយយើងរោលបាទយើងរោលភ្លើងនៅកន្លែងនេះបាទរោលភ្លើងនៅកន្លែងនេះហើយយើងចាប់ផ្ដើមដួយបាទចាប់ដើមដួយរៀងក្តៅអ៊ុនអ៊ុនហើយយើងចាប់ដើមដួយអញ្ចឹងយើងដួយដោយការប្រុងប្រយ័ត្នបាទយើងដួយមកវាហែកហើយបាទវាហែកចេញហើយហើយយើងបើសិនជាដូចខ្ញុំថតដៃតឯងអញ្ចឹងហ្នឹងហើយដល់ពេលអញ្ចឹងបើសិនជាបងនេះយកដៃមួយខាងមកទប់ខ្នងបាទយកដៃមួយខាងទប់ខ្នងហើយដៃមួយខាងដួយបាទពេលដួយមកវាហែកហើយបាទវាហែកហើយពេលដួយមកវារីកមៀតបាទពេលដួយមកវារីកមៀតឡើងមកលើហើយអញ្ចឹងណាពេលដួយមកវារីកហែកឡើងលើអញ្ចឹងយើងរោលឡាកន្លែងណាក៏ពិតបាទយើងរោលកន្លែងណាក៏ពិតឲ្យរៀងក្តៅអ៊ុនអ៊ុនមកហើយយើងដួយមកវាហែកចេញហើយហើយយើងដួយដល់ការប្រុងប្រយ័ត្នណាបាទដួយដល់ការប្រុងប្រយ័ត្នបើមិនជាយើងប្រឹងដួយមកទំហឹងជ្រុលដៃពេកវាអាចជ្រុលបាទវាអាចជ្រុលវាអាចបែកបើមិនជាយើងដួយល្មមល្មមស្ទាបស្ទង់វាតាមបច្ចេកទេសស្ដង់ដារដែលយើងដួយថ្នមថ្នមមកវានឹងឡើងនៅអ្វីដែលយើងចង់បានណាញ៉ែទេបាទអញ្ចឹងបងអូនពយល់បងប៉ុណ្្នឹងហើយបងអនុវត្តផ្ទាល់ហ្នឹងណាអរគុណបងដែលយើងដាក់ដួយមកដួយវាក្រឹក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 យកដៃឆ្វេងទប់មកខាងមកហ្នឹងហើយយើងអាចធ្វើបានហើយហែកហែកហែកវាមកវិញ